បើមិនជឿកុំប្រមាណផ្ទុះរឿងរៀបការថ្ងៃមុនតោះមកស្ដាប់ការបកស្រាយពីលោកគ្រូថាព្រាយចេះមានស្នេហាទេបងប្អូនជាទីគោរពរាប់អានរឿងរ៉ាវព្រាយមានស្នេហាព្រាយស្រឡាញ់តារាចម្រៀងនៅក្នុងក្លឹបកំសាន្តមួយកន្លែងរហូតដល់បង្កឲ្យមានករណីផ្ទុះសេះសែភ្លើងក្លឹបកំសាន្តនោះហើយធ្វើឲ្យមនុស្ស4នាក់បាត់បង់ជីវិតទាំងគួរឲ្យស្ដាយនៅក្នុងសកម្មភាពឆេះក្លឹបកំសាន្តខាងលើនេះក៏ត្រូវបានរកឃើញជនរងគ្រោះម្នាក់គឺជាតារាចម្រៀងប្រចាំក្លឹបកំសាន្តនេះបើយោងទៅតាមការបញ្ជាក់និងអះអាងអំពីគ្រូដែលគាត់នឹងជាគ្រូបារមីគាត់អះអាងថានៅក្នុងក្លឹបកំសាន្តនេះមានព្រាយក្រឡាភ្លើងនៅក្នុងនោះហើយបានស្រឡាញ់ចំពោះតារាចម្រៀងនេះយូរណាស់មកហើយតែការស្រឡាញ់នោះគេនឹងតែងតែមករំលេងនៅពេលដែលតារាចម្រៀងនោះច្រៀងប៉ុន្តែនៅក្នុងថ្ងៃមួយស្រាប់តែតារាចម្រៀងនេះយកគូសង្សាររបស់ខ្លួនទៅរំលេងនឹងសបាយនៅក្នុងក្លឹបនេះដែលធ្វើឲ្យព្រាយនេះមានការខឹងសម្បាគុំគួនចង់យកបរិសនេះទៅនៅជាមួយគេតែម្ដងហេតុការឆេះក្លឹបកំសាន្តនេះគឺហាក់បីដូចជារឿងមួយយើងពិតជាមានអភិនិហាបឬយ៉ាងណានោះយើងងាកមកមើលទាំងអស់គ្នាមហាជនមកប្រកាសជាបានជ្រាបរួចទៅហើយនៅហេតុការរឿងអបិយជំនឿដែលកើតមានឡើងនៅឯខេត្តសៀមរាបដោយមានការផ្សំផ្គុំនៅដួងវិញ្ញាណខណ្ឌជាមួយនឹងព្រាយដើម្បីជាកាក់ជាភ្នោនៃការដោះលែងប្រលឹងរបស់យុវជនរងគ្រោះដែលបានបាត់បង់ជីវិតនៅក្នុងករណីឆេះក្លឹបកំសាន្តនៅក្នុងខេត្តសៀមរាបដែលបរិសជាតារាចម្រៀងឈ្មោះថាឈឿនដែលឈឿនសំណាងគឺត្រូវបានគេជឿជាក់ថាគឺត្រូវបានប្រលឹងកំពុងតែចូលសន្ធិទ្ធលោកដែលស្ថិតនៅក្នុងជាប់ក្រោមឃុំឃាំងរបស់ព្រាយដែលមានចិត្តលួចស្រឡាញ់ប៉ុនប៉ងបំណងចង់បានរុកលោករស់នៅនិងរស់នៅជាមួយនឹងគ្នាជាប្រចាំទីតាំងកើតហេតុជាមួយនឹងនោះផងដែរគឺស្រាប់តែគ្រូឈ្មោះវងមូនីរយដាវសាវឌីនៅក្នុងនីតិកំណត់ហេតុខ្មោចរបស់ខ្លួននឹងបានចេញមុខមកបកស្រាយអះអាងជុំវិញប្រធានបទដែលបានលើកឡើងថាតើព្រាយចេះមានស្នេហាទេជាក់ស្ដែងនៅក្នុងវីដេអូឃ្លីបនោះមុនអាគមអមអាមដែលលោកគ្រូខាងលើលោកបានលើកឡើងថាដាវល្បីរូបនេះគឺបានលើកឡើងយ៉ាងដូចនេះព្រាយនឹងចេះមានស្នេហាប្អូនស្ដាប់បងឲ្យតន់ណាព្រាយពីខ្មោចនិងព្រាយអ្នកតាពីរនឹងគឺខុសគ្នាឋាននរោនិងឋានសួគ៌ក៏ខុសគ្នាអំណាចក៏ខុសគ្នាខ្មោចមានសិទ្ធត្រឹមតែលែងវិញ្ញាណនៃខ្មោចតែប៉ុណ្ណោះគឺតែហោពាក់ព័ន្ធជាមួយនឹងបញ្ហានេះគឺមានសិទ្ធនៅក្នុងការចូលនិងមានអំណាចនៅក្នុងការឆក់យកព្រលឹងអ្នកដទៃបានអាហ្នឹងគេហៅថាវិញ្ញាណមនុស្សស្លាប់តែលតោព្រាយអត់មានស្នេហាទេព្រាយគឺនៅពេលវាអនិច្ចកម្មទៅវានឹងតែលតោគឺមានអារម្មណ៍ថាវានឹងពិបាកហើយវានឹងក៏ចាប់ផ្ដើមការទុកមិនសុខចិត្តសេពគ្រឿងស្នេហាព្រាយនឹងគឺវាអត់មានអារម្មណ៍កាមកលេសអីទេគឺសេពស្នេហាអីទេព្រោះអម្បោនៃព្រាយនេះគឺស្ថិតនៅក្នុងវិញ្ញាណដែលចាំរបៀបថាឋាននរោអីក៏អត់ទៅឋានសួគ៌អីក៏អត់ទៅដែរពីព្រោះថាវាចាំទៅលើវិញ្ញាណនេះបើយោងទៅតាមការបញ្ជាក់របស់គ្រូនេះយ៉ាងណាក៏ដោយនេះគ្រាន់តែជាការបញ្ជាក់មួយអន្លើតែប៉ុណ្ណោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like